ទស្សនិកជនជាទីមេត្រីលោកផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យរាជរដ្ឋាភិបាលបានឲ្យដឹងថាគណៈរដ្ឋមន្ត្រីអនុម័តដោយគ្មានការកែប្រែលើសេចក្តីព្រាងយុទ្ធសាស្ត្រជាតិស្តីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ2019ឆ្នាំ2025ការអនុម័តទាំងស្រុងនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំក្រោមអធិបតីភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2019សេចក្តីព្រាងយុទ្ធសាស្ត្រជាតិស្តីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ2019-2025 ត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តទាំងស្រុងហើយនៅក្នុងកិច្ចប្រជុំក្រោមអធិបតីភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2019លោកផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យរាជរដ្ឋាភិបាលបានឲ្យដឹងថាសេចក្តីព្រាងយុទ្ធសាស្ត្រជាតិនេះត្រូវបានអនុម័តដោយគ្មានការកែប្រែលើចំណុចណាមួយនោះឡើយលោកផៃស៊ីផានបានឲ្យដឹងថាសេចក្តីព្រាងច្បាប់យុទ្ធសាស្ត្រជាតិស្តីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ2019-2025 ត្រូវបានរៀបចំឡើងស្របតាមចក្ខុវិស័យនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលដែលផ្ដល់អាទិភាពដល់ការរៀបចំគោលនយោបាយអភិវឌ្ឍតាមវិស័យនិងកំណត់វិធានការជាក់ស្តែងជាអាទិភាពក្នុងគោលដៅជំរុញកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមសេចក្តីព្រាងយុទ្ធសាស្ត្រជាតិនេះជាក្របខណ្ឌគោលនយោបាយជាតិដោយផ្អែកលើយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ2016-2025ដែលមានផែនការការសកម្មភាពគ្រប់ជ្រុងជ្រោយនេះច្បាស់លាស់និងគាំទ្រដល់ការអនុវត្តប្រកបដោយប្រសិទ្ធភាពដើម្បីសម្រេចបាននូវប្រព័ន្ធហិរញ្ញវត្ថុមួយដែលមានស្ថិរភាពប្រសិទ្ធភាពនិងពិពិធកម្មទីផ្សារហិរញ្ញវត្ថុប្រកបដោយបរិយាប័ន្នការយកចិត្តទុកដាក់លើការពង្រឹងបរិយាប័ន្នហិរញ្ញវត្ថុគឺជានិន្នាការសកលមិនត្រឹមតែប្រទេសកម្ពុជានោះទេហើយបណ្ដាប្រទេសជាច្រើនក្នុងពិភពលោកនិងស្ថាប័នអន្តរជាតិធំៗក៏បានផ្ដល់អាទិភាពដល់របៀបវារៈនេះដែរវិស័យហិរញ្ញវត្ថុប្រកបដោយបរិយាប័ន្ននិងប្រសិទ្ធភាពផ្ដល់នូវសក្តានុពលក្នុងការបង្កើនជីវភាពរស់នៅរបស់ប្រជាជនជំរុញសកម្មភាពសេដ្ឋកិច្ចនិងធ្វើឲ្យប្រសើរឡើងនូវការផ្ដល់អត្ថប្រយោជន៍សង្គមនិងនវានុវត្តន៍វិស័យឯកជនយុទ្ធសាស្ត្រជាតិនេះនឹងរួមចំណែកកាត់បន្ថយភាពក្រីក្រនិងវិសមភាពនៅកម្ពុជាជាពិសេសចំពោះស្ត្រីប្រជាជនដែលមានប្រាក់ចំណូលទាបនិងសហគ្រាសធុនតូចនិងមធ្យមព្រមទាំងគាំទ្រយ៉ាងសកម្មដល់ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រកបដោយចីរភាពនិងបរិយាប័ន្នជាមួយគ្នានេះផងដែរយុទ្ធសាស្ត្រជាតិនេះមានគោលដៅបង្កើនលទ្ធភាពទទួលបានសេវាហិរញ្ញវត្ថុផ្លូវការដែលមានគុណភាពកាត់បន្ថយអត្រាស្ត្រីដែលមិនទាន់ទទួលបានសេវាហិរញ្ញវត្ថុឲ្យបានពាក់កណ្ដាលពី 27% មក 13% និងពង្រីកការប្រើប្រាស់សេវាហិរញ្ញវត្ថុផ្លូវការពី 59% ទៅ 70% ត្រឹមឆ្នាំ2025ព្រមទាំងធ្វើឲ្យប្រសើរឡើងនូវសុខុមាលភាពគ្រួសារនិងគាំទ្រកំណើនសេដ្ឋកិច្ចយុទ្ធសាស្ត្រជាតិស្តីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ2019-2025ត្រូវបានរំពឹងថានឹងរួមចំណែកដល់ប្រយាប័ន្នហិរញ្ញវត្ថុតាមរយៈការបង្កើនយុទ្ធសាស្ត្រសេវាហិរញ្ញវត្ថុនិង model អាជីវកម្មដែលមានគុណភាពតម្លៃកាន់តែប្រសើរចំពោះប្រជាជនមានប្រាក់ចំណូលទាបនិងជួយដល់កំណើនសេដ្ឋកិច្ចនិងសុខុមាលភាពសង្គមព្រមទាំងជំរុញឲ្យមានកិច្ចសហការកាន់តែជិតស្និទ្ធរវាងភាគីពាក់ព័ន្ធទាំងអស់រួមមានទាំងដៃគូអភិវឌ្ឍន៍និងវិស័យឯកជនផងដែរលោកផៃស៊ីផានបានគូបញ្ជាក់ថាការអនុម័តសេចក្តីព្រាងយុទ្ធសាស្ត្រជាតិស្តីពីបរិយាប័ន្នហិរញ្ញវត្ថុឆ្នាំ2019-2025ជាការបំពេញលក្ខខណ្ឌផ្នែកហិរញ្ញប្បទានជាមួយធនាគារអភិវឌ្ឍន៍អាស៊ីផងដែរ